លោកលៀមប៊ុនរឿនប្រធានមន្ត្រីរៀបចំដែនដីនគររូបនីយកម្មសំណង់និងសរិយដីខេត្តពោធិ៍សាត់បានអំពាវនាវដល់គ្រប់ភាគីពាក់ព័ន្ធនិងប្រជាពលរដ្ឋជាម្ចាស់ក្បាលដីស្ថិតក្នុងតំបន់វិនិច្ឆ័យនៃការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធភូមិតនុកនិងភូមិស្បូរីឃុំលាជស្រុកភ្នំក្រវាញខេត្តពោធិ៍សាត់សូមចូលរួមសហការជាមួយមន្ត្រីក្រមការងារនិងអាជ្ញាធរមូលដ្ឋានឲ្យបានគ្រប់ដំណាក់កាលក្នុងការចុះបញ្ជីដីធ្លីដើម្បីដំណើរការទៅមានភាពរលូននិងដំណាក់ភាពការអំពាវនាវបែបនេះនៅពេលអញ្ជើញប្រជុំសបផ្សាយប្រកាសកំណត់តំបន់វិនិច្ឆ័យទាំងពីរភូមិកាលពីព្រឹកថ្ងៃទី5ខែកក្កដាឆ្នាំ2019ដែលមានប្រជាពលរដ្ឋតំណាងមេគ្រួសារបានមកចូលរួមស្ដាប់ការផ្សព្វផ្សាយជាសាធារណៈឆ្លើយបំភ្លឺផ្នែកផ្លូវច្បាប់និងបំភ្លឺរាល់សំណួរចម្ងល់ដែលទាក់ទងទៅនឹងការវិនិច្ឆ័យនិងមានការចូលរួមពីលោកឈៀនវាសនាអភិបាលរងស្រុកភ្នំក្រវាញនិងស្ថាប័នពាក់ព័ន្ធមួយចំនួនទៀតលោកលៀមប៊ុនរឿនបានបញ្ជាក់ថាភូមិតនុកនិងភូមិស្បូរីឃុំលាជស្រុកភ្នំក្រវាញមានប្រជាពលរដ្ឋ538គ្រួសារមានផ្ទៃដីជាង200ហិកតាត្រូវចាប់ផ្ដើមប្រជុំសបផ្សាយប្រកាសតំបន់វិនិច្ឆ័យក្នុងការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធលោកបានជម្រាបជូនថានីតិវិធីពាក់ព័ន្ធទៅនឹងការវាស់វែងនិងចុះបញ្ជីដីធ្លីនោះមាន5ដំណាក់កាលគឺ1ដំណាក់កាលត្រៀមរៀបចំកំណត់តំបន់ធ្វើការវិនិច្ឆ័យ2ប្រតិបត្តិការបច្ចេកទេស3បិទប្រកាសផ្សាយជាសាធារណៈរយៈពេល15ថ្ងៃនៅឯកសារវិនិច្ឆ័យ4សម្រេចលើឯកសារនិងទី5ការចេញវិញ្ញាបនបត្រសម្គាល់អចលនវត្ថុជូនដល់ប្រជាពលរដ្ឋជាម្ចាស់ក្បាលដីដំណាក់កាលទាំង5នេះគឺទាមទារឲ្យមានការចូលរួមព្រោះថាមុននឹងឈានចូលដល់ការចែកបានប្រជាពលរដ្ឋដែលជាម្ចាស់ក្បាលដីទាំងអស់ត្រូវបោះបង្គោលព្រំបង្ហាញដីកំណត់ព្រំដីរវាងគ្នានឹងគ្នាមានឯកសារដូចជាអត្តសញ្ញាណប័ណ្ណសំបុត្រកំណើតសៀវភៅគ្រួសារនិងប្លង់ដីប្លង់ស្លាប់មន់យកមកបង្ហាញដល់មន្ត្រីក្រមការងារដើម្បីបំពេញឯកសារជូនបើមិនមានឯកសារទេនោះក្រមការងារមិនប្រគល់បានថ្មីជូនឡើយលោកបានថ្លែងទៀតថាគណៈកម្មការប្រតិជានិងបងប្អូនប្រជាពលរដ្ឋគ្រប់ក្រុមគ្រួសារដែលជាម្ចាស់ដីស្ថិតក្នុងតំបន់វិនិច្ឆ័យត្រូវធ្វើការពិភាក្សារវាងប្តីប្រពន្ធនិងឪពុកម្ដាយក្នុងការបែងចែកការផ្ទេរឲ្យបានច្បាស់លាស់អំពីប្រភេទទ្រព្យបើមានទំនាស់ត្រូវដោះស្រាយគឺមានតែបងប្អូនជាម្ចាស់ក្បាលដីនៅក្នុងមូលដ្ឋាននោះទេដែលបានដឹងអំពីប្រវត្តិដីនោះគឺជារបស់អ្នកណាពិតប្រាកដជាមួយគ្នានោះលោកបានសំណូមពរដល់មន្ត្រីក្រមការងារគណៈកម្មការរដ្ឋបាលក្នុងតំបន់ធ្វើការវិនិច្ឆ័យមេត្តាយកចិត្តទុកដាក់បំពេញការងារឲ្យបានខ្ជាប់ខ្ជួនព្រោះថានៅក្នុងមូលដ្ឋានព្រឹទ្ធាចារ្យរដ្ឋអំណាចភូមិឃុំបានដឹងច្បាស់ភូមិសាស្ត្រទាំងនោះហេតុនេះត្រូវពង្រឹងក្នុងការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធជូនប្រជាពលរដ្ឋបានកាន់តែឆាប់កាន់តែល្អ